បាទនេះខ្នាយមកគូណានេះដាក់បញ្ញាបាទបញ្ញាមានតែកមួនណាហើយនេះដោះព្រះតាមតំណងបាទណានេះព្រះដែរប៉ុន្តែនេះព្រះត្រឹមជាងហើយនាងពួនក្លំ7ឯដាច់បាទជូនពងណាជូនពងបងប្រុសឬក៏បងប្រុសក៏បានដែរសូមឲ្យសុខចម្រើនចាប់ពីថ្ងៃនេះតទៅហើយនេះជានិស័យរបស់គាត់ម្ដងទៀតហើយដែលអ្នកដែលចង់បានផ្ញើទៅឲ្យអត់ផ្ញើបច្ច័យមកតែឥឡូវគាត់ផ្ញើបច្ច័យមកឲ្យហើយស្អែកនេះនឹងទៅដល់គាត់បាទទៅដល់គាត់ហ្នឹងហើយសូមអរគុណសូមជូនពរឲ្យថាវិការដែលខ្ញុំបានទោះជាផលចំណេញតិចតួច4 10 20រៀលដែលខ្ញុំប្រសងមកខ្ញុំនឹងយកទៅធ្វើកម្មវិធីសប្បុរសធម៌ដែលមានគោលការណ៍មួយគឺខ្ញុំជួយមន្ទីរពេទ្យគន្ធបុប្ផាហើយក្រុមការងាររបស់ខ្ញុំកំពុងតែបន្តយកទៅជួយអ្នកដែលមានជំងឺរ៉ាំរ៉ៃយកទៅជួយទៅឧបត្ថម្ភដល់សិស្សានុសិស្សដែលគ្មានសម្ភារៈសិក្សាជាដើមនោះហើយខ្ញុំថាខ្ញុំមិនមែនយកការអនុត្តអសូរឬក៏យកភាពរីកការងារមនុស្សធម៌នេះមកបងប្រាស់បងប្អូនដើម្បីចែកជាវក៏លក់ខ្នាយលក់ព្រះលក់អីផ្សេងផ្សេងទាំងអស់នេះដើម្បីយកមកធ្វើជាភាពមានបានរបស់លោកតាដើរប្រាក់ទេគឺលោកតាដើរប្រាក់ចែកជូនដោយសេចក្តីជំនឿចែកដោយទឹកចិត្តទោះជាបានទទួលបច្ច័យថវិកាចំនួនប្រមាណមកបើសិនជាយកមកប្រើប្រាស់នៅក្នុងផ្លូវមិនល្អទេវតាមិនតាមថែរក្សាទាំងរូបខ្ញុំបាទទាំងអ្នកទាំងអស់គ្នាធ្វើឲ្យអ្នកទាំងអស់គ្នាមិនមានភាពចម្រុងចម្រើនអញ្ចឹងហើយជំនឿនៃការគោរពប្រណិប័តត្រូវបានសាប្រលៀបទៅវិញដូច្នេះហើយខ្ញុំមានតែអរតនីនិមន្តជាងទេវតាដែលតាមថែរក្សាវត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងនេះជូនពរឲ្យបងប្អូនទាំងអ្នកជឿមិនជឿខ្ញុំក្តីក៏សូមឲ្យមានតែសេចក្តីសុខនិងសេចក្តីចម្រើនចាប់ពីពេលនេះតទៅហេងៗទាំងអស់គ្នាណាឆ្នាំថ្មីជូនពរលាភជ័យសិរីសួស្តី